ឯងដែលជាឧកហនិមិត្តជាអារម្មណ៍ក្នុងខណៈហ្នឹងខ្យល់ក៏នៅតែមានតែខ្យល់វាល្អិតខ្យល់ជាមួយពន្លឺហ្នឹងវាហាក់ដូចជាច្របាច់ចូលគ្នាអញ្ចឹងក្នុងអបណាវាហាក់ដូចជាច្របាច់ចូលគ្នាប៉ុន្តែអបណានឹងជាឈាននឹងមានពន្លឺជាឧកហនិមិត្តនឹងជាអារម្មណ៍តែខ្យល់ក៏មានក្នុងខណៈហ្នឹងទៅវាល្អិតឧកហនិមិត្តហ្នឹងពន្លឺហ្នឹងលោកសំដែងថាអសសៈបាសាសេនិសាយាឧបណ្ណនិមិត្តតាមពេថៈអសសៈបាសាសៈសមញ្ញមេវវុតាំងនិមិត្តដែលកើតឡើងអាស្រ័យនៅខ្យល់អសសៈបាសាសៈឧកហបរិភាគនិមិត្តហ្នឹងក៏សង្គ្រោះថាជាខ្យល់អសសៈបាសាសៈដែរហៅតែខ្យល់អសសៈបាសាសៈនឹងទៅមើលបរមត្ថមញ្ជូសាលោកបញ្ជាក់នៅក្នុងអានាបានសតិគឺមិនមែនបានន័យថានិមិត្តនឹងចង់និយាយពីនិមិត្តវែងនិមិត្តខ្លីជាខ្យល់អាសាសង្គ្រោះខ្យល់អាសាសៈបាសសៈអញ្ចឹងវាទីខាងរសាំងដោយខ្យល់អាសាសៈបាសសៈលោកមិនចង់និយាយអញ្ចឹងទេលោកចង់និយាយទៅដល់រឿងការឃើញនៅកាយតាំងកាយយ៉ាងនុបស្សតិឃើញនៅកាយនោះការឃើញនៅកាយនោះគឺឃើញនៅខ្យល់អាសាសៈបាសសៈនឹងផងឃើញនៅរូបដែលជាទីអាស្រ័យខ្យល់អាសាសៈបាសសៈនឹងផងក៏ឃើញនៅពន្លឺក៏ជាបដិខៈភាគនិមិត្តដែលកើតពីខ្យល់អាសាសៈបាសសៈនឹងចង់និយាយអញ្ចឹងហើយពន្លឺនៅក្នុងកម្មដ្ឋានអានាបានេះដល់ឧបចារៈដល់ឈានហើយជាពន្លឺដណ្ដឹងពន្លឺដែលថ្លាពន្លឺដែលស្ងប់ពីព្រោះអង្គឈាននេះវាជាអបណាវាមិនជាកាមាវចរៈត្រូវធ្លាក់ចុះកាន់ពវាំងចុះពវាំងឡើងឡើងចុះឡើងចុះជាវិថីវិថីទេអានេះសម្រាប់ឈាននៅវិថីដែលបានឈានហើយណាវាចូលដែលលោកចូលទៅ1ម៉ោង2ម៉ោងហ្នឹងគឺវាអបណារហូតណាគឺវានឹងរហូតណាវានឹងស្គាល់នឹកជាមួយនឹងបដិភាគនិមិត្តគឺពន្លឺហ្នឹងអត់អាចទៅពរិចពន្លឺពង្រួមពន្លឺលេងពន្លឺកើតទេនេះចង់បញ្ជាក់អញ្ចឹងថាវានឹងបានហៅថាអបណាបើវាពង្រីកពង្រួមលេងចុះលេងឡើងអានឹងវាមិននឹងទេវាជាការមកវចរៈវិថីចង់បញ្ជាក់អញ្ចឹងដូច្នេះការមានពន្លឺពង្រីកពង្រួមចេញចុះចេញឡើងនេះជាលក្ខណៈរបស់កសិនឯណោះពន្លឺរបស់កសិនពង្រីកពង្រួមយ៉ាងណាមួយឬពន្លឺដែលជាឧកហនិមិត្តរបស់អាណាបាដែលវាមិនតាន់ទៅដល់បដិភាគនិមិត្តពន្លឺទៅនឹងប្រកបយើងចាប់ដោយការមកវចរៈចិត្តដែលកំពុងកំណត់ក្នុងភោសនាន័យក្នុងអនុពន្ធនាន័យនេះពន្លឺអាចកើតតែជាវាជាឧកហនិមិត្តវាមិនតាន់ដល់ឧបចារៈអបណាទេពន្លឺពួកនេះពង្រីកពង្រួមក៏ពង្រីកពង្រួមទៅប៉ុន្តែអត់ត្រូវតាមលក្ខណៈអាណាបានសតិនឹងទេលោកមិនបានឲ្យទៅលេងជាមួយពន្លឺដោយអត់ឲ្យទៅកំណត់ពន្លឺដោយពណ៌វាអាចទៅជាកសិនអត់ឲ្យពិចារណាពន្លឺដោយលក្ខណៈវាអាចទៅជាវិបស្សនាលក្ខណៈផ្សេងផ្សេងមិនឲ្យធ្វើចឹងទេឃើញទេលោកបញ្ជាក់ក្នុងវិសុទ្ធិមគ្គអញ្ចឹងពន្លឺក្នុងអាណាបានេះដែលជាបដិភាគនិមិត្តអត់ពង្រីកពង្រួមយកទៅធ្វើអីកើតទេវាជាអបណាវានឹងចង់បញ្ជាក់អញ្ចឹងការបដិបត្តិមួយចំនួនប្រយោគគេវិចរមួយចំនួនកុំឲ្យច្រឡំកន្លែងហ្នឹងដល់តែឃើញពន្លឺពឹបពង្រីកពង្រួមពន្លឺបាននៅឈានហើយត្រូវយល់តើពន្លឺក្នុងឧកហនិមិត្តឬបដិភាគនិមិត្តបើឧកហនិមិត្តមិនតាន់ឡើងឈានទេពន្លឺដូចគ្នាតែមិនតាន់ឈានទេពន្លឺទៅនឹងបានខណៈដំបូងបន្តិចបន្តួចហើយទៅកំណត់ថាបានឈានហើយនឹងអត់ត្រូវទេហើយទៅយកពន្លឺនឹងទៅលេងពរិចរួមក្នុងអាណាបានកម្មដ្ឋាននេះក៏អត់ត្រូវដែរលោកមិនឲ្យទៅលេងទេពន្លឺនឹងនឹងកម្ពីមិនមែនអត្តនោមតិទេហើយការយកពន្លឺទៅឆ្លោះសភាវៈទៀតចង់បញ្ជាក់បន្ថែមកាលណាយកពន្លឺទៅឆ្លោះនាមរូបផ្សេងផ្សេងក៏កម្ពីអត់សំដែងទេឃើញចេញពីឈានមកសោជានាវុទ្ធហិតវាចេញពីឈាននាមឈានមកអសាសៈបាសាសេព្រឹកខណតិឈាននង្គៀនេះកំណត់នៅខ្យល់ដង្ហើមចេញចូលអសាសៈបាសាសៈឬកំណត់នៅអង្គឈានគឺអញ្ចឹងដោយបញ្ញាអត់បាច់យកពន្លឺអាណាបាចតុតិឈានអីទៅឆ្លោះនាមរូបទេកម្ពីអត់មានសំដែងបើនិយាយនិយាយនៅក្នុងរឿងពន្លឺរបស់កសិនឥឡូវកសិននេះជាដើមទៅរឿងឯណោះតែអាណាបាអត់និយាយអញ្ចឹងគឺចេញពីឈានលក្ខណៈនៃបញ្ញាឡើងកាន់វិបស្សនាមានពន្លឺភ្លឺស្វាងគឺតួបញ្ញានឹងឯងចឹងបានបញ្ញានឹងវិសយោភាសនៈរសៈវិសយៈអោភាសនៈវាទៅឆ្លោះបញ្ចាំងនៅអារម្មណ៍នឹងដោយកម្លាំងរបស់វាវាឃើញច្បាស់ផងវាមិនបាច់យកពន្លឺអាណាបាចតុតិឈាននេះទៅឆ្លោះវាទេកម្ពីមិនបាននិយាយទេកាលណាយកពន្លឺរបស់អាណាបាចតុតិឈានជាដើមទៅឆ្លោះនេះពន្លឺពួកនេះវាជាបញ្ញត្តិពន្លឺមិនមែនជាសភាវៈធម៌ទេពន្លឺជាបញ្ញត្តិកើតពីកម្លាំងភាវនាកម្លាំងសមាធិដល់ទៅយកបញ្ញត្តិនេះពន្លឺនេះទៅឆ្លោះនាមរូបជាបរមត្តវាអត់ឃើញបរមត្តទេព្រោះយកបញ្ញត្តិពន្លឺទៅឆ្លោះវាឃើញតែបញ្ញត្តិកំណត់បានតែបញ្ញត្តិនេះភាពល្អិតស៊ីជម្រៅកុំទៅយកបត់ឧតបាតិចក្ខុងឧតបាតិញ្ញាណងឧតបាតិបញ្ញាឧតបាតិវិជ្ជាឧតបាតិអាឡោកោជាដើមមកប្រៀបបត់ពួកនោះអាឡោកោពន្លឺកើតឡើងចក្ខុកើតឡើងញាណកើតឡើងវិជ្ជាកើតឡើងនោះក្នុងធម្មចក្រកបវត្តនសូត្រជាការប្រៀបធៀបវេវចនៈឧបមាឧបម័យចក្ខុងអាទីនេះញាណវេវចនានិវៈបទចក្ខុងជាដើមនឹងគឺជាវេវចនៈរបស់ញាណអាឡោកោក្នុងទីនឹងមិនមែនពន្លឺដោយលេខដោយឡែកញាណដោយឡែកទេពន្លឺគឺញាណញាណគឺពន្លឺវាជាវេវចនៈវាជាអវធិរណៈពន្លឺគឺញាណញាណគឺពន្លឺតែមួយនឹងឯង អត់មានពន្លឺដតីទេនឹងចង់បញ្ជាក់ថាមិនមែនអាងកន្លែងនឹងមកហើយមកអាងថាយកពន្លឺទៅឆ្លោះសភាវៈទៅឆ្លោះបរមត្តអត់ត្រូវហ្នឹងត្រូវញែកពន្លឺរបស់អាណាបាហើយជាឧកហនិមិត្តឬបដិភាគនិមិត្តអត់ឆ្លោះអីកើតទេគ្រាន់តែជាអារម្មណ៍របស់អបណាប៉ុណ្្នឹងឯងហើយនឹងពន្លឺរបស់កសិនទៅដោយឡែកពង្រីកពង្រួមបាននឹងរឿងរបស់កសិនហើយពន្លឺរបស់ឱភាសរបស់ឧវិបស្សនូបកលេសក្នុងឧទយបញ្ញាញាណនឹងរឿងដោយឡែកទៀតតែសំខាន់ពន្លឺក្នុងអាណាបានេះបញ្ជាក់ប៉ុណ្្នឹងឧបដិភាគនិមិត្តនឹងប៉ុណ្្នឹងបដិភាគនិមិត្តឈាននេះកំពីឲ្យចូលដល់ចតុតិឈានតែច្បាប់ឆាត់ចតុកឈានឈាន4ហើយចេញមកសង្ខារេសមសិទ្ធវាពិចារណានៅសង្ខារឡើងកាន់ត្រៃលក្ខលើកឡើងកាន់ត្រៃលក្ខចម្រើនវិបស្សនាបន្លុះអរហន្តទៅតាមលំដាប់លោកពោលដោយឧកត្តនីនៃដែលឧក្រិដ្ឋដែលខ្ពស់បំផុតក៏ចូលដល់ចតុតិឈានមិនបាច់ដល់ចតុតិឈានតតិយឈានចេញមកពិចារណាសង្ខារឡើងកាន់វិបស្សនាបានទុតិយឈានក៏បានតបឋមឈានក៏បានឧបចារឈានក៏បានណាបានឧបចារបឋមឈានហើយក៏ចេញមកឡើងកាន់វិបស្សនាក៏បានមិនដល់ឧបចារឈានបានត្រឹមអនុពន្ធនានីការតាមខ្យល់ឬកណនានីការរាប់ខ្យល់ដែលរមួមកស្ងប់និវរណៈហើយចេញមករមួមកស្ងប់និវរណៈ10 20 30នាទីហ្នឹងយកឈានជាបាតប៉ុណ្ណឹងអត់តាន់បានឧបចារអបណាយទេត្រឹមតែកំណត់ត្រឹមតែពិចារណាជាកណនាអនុពន្ធនាប៉ុណ្ណឹងចេញមកហើយក៏ពិចារណានៅវិយោធាតឡើងការបរមត្តវិយោជាបជាវិបស្សនានីឡើងការបរមត្តតែម្ដងពិចារណាដីទឹកភ្លើងខ្យល់ជាបរមត្តទៅតែម្ដងអាហ្នឹងក៏បាននេះព្រះញាណតិចមហាធេរៈបញ្ជាក់នៅក្នុងវិបស្សនាទីពនីរបស់លោកមិនមែនអត្តនោមតិខ្លួនឯងទេចង់និយាយថាកិច្ចចម្រើនសមថៈអត់បាច់ចាំទៅដល់ឈានក៏បានលោកពោលទៅដល់ឈានដោយឧកត្តនីនេះឧក្រិដ្ឋដែលខ្ពស់គួរតែទៅដល់ព្រោះវាមានកម្លាំងវារងាប់និវរណៈបានវាស្ថិតនៅក្នុងអបណា1ម៉ោង2ម៉ោងវានឹងចេញមកឈាននឹងវាជាបាតមានកម្លាំងវាធ្វើឲ្យការសម្លឹងនៅអង្គឈាននៅតួខ្យល់នឹងវាបានច្បាស់ល្អនឹងឧកត្តនីដូចយើងជាមនុស្សដែលដេក6 7ម៉ោងវាមានកម្លាំងញាក់មកវាមានកម្លាំងអញ្ចឹងពេញកម្លាំងចតុតិឈានឬក៏ក្នុងឈានទាំង4តែមិនដល់នឹងត្រឹមឧបចារៈក៏បានត្រឹមអនុពន្ធនានីកណនានីក៏បានដូចយើងដេកមិនដល់7 8ម៉ោងត្រឹម3ម៉ោងបុគ្គលខ្លះដេកទៅ2ម៉ោងក៏បានគឺវាអញ្ចឹងគ្រាន់តែថាវាមិនសូវមានកម្លាំងខ្លាំងដូចអ្នកដែលគេដេកឆ្អែតនេះឧកត្តនីបញ្ជាក់នៅក្នុងរឿងអរិយាបថបព្វៈដែលលោកសម្ដែងវាអត់បានកំណត់ទៅដោយបញ្ញាដកនៅសតោបលទ្ធិលទ្ធិដែលចូលទៅសម្គាល់ថាសត្វបុគ្គលអត់បានអត្តសញ្ញាអ្នកឧខេដេតិដកនៅអត្តសញ្ញាអត់បានពីព្រោះអត់តាន់កំណត់ដឹងធម្មតាដូចយើងដើរទេវាដឹងដើរដឹងថាដើរតែការដឹងហ្នឹងវាកើតពីលោភៈជីវ័នទោសៈជីវ័នមោហៈជីវ័នអីចឹងទៅហើយវាធ្វើឲ្យអរិយាប័ត្រដើរក្នុងលោភៈហ្នឹងវាជាចិត្តចិត្តវាវិជាអ្នកវាដឹងច្បាស់វាមានសញ្ញាការចាំអញ្ចឹងវាដឹងដើរការដឹងបែបហ្នឹងអត់បានកំណត់ទេដឹងដូចជាសត្វធាតុទាំងឡាយក៏ដឹងដែរឃើញទេបើលោកសម្ដែងការដឹងបែបហ្នឹងវាជាគមនាតិមត្តជាអ្នកដីកាបញ្ជាក់អញ្ចឹងគមនាតិមត្តជាអ្នកវាត្រឹមតែជាការដឹងការដើរដឹងថាដើរព្រោះវាមានសញ្ញាក្នុងហ្នឹងចិត្តហ្នឹងវាដឹងច្បាស់អញ្ចឹងតែដឹងមួយទៀតដឹងដោយវិបស្សនាជីវ័នដែលកំពុងកំណត់ហើយយកលក្ខយកអិរិយាបថនេះគឺធាតុដីទឹកភ្លើងខ្យល់ដែលកំពុងធ្វើកិច្ចដើរដែលមានវិយោធាតុកើតពីចិត្តជាសមុទ្ឋានញ៉ាំងធាតុទាំង3ទៀតអាស្រ័យគ្នាទៅវិញទៅមកដើរលើកជើងដាក់ចុះដោយពោលពីកាយានុបស្សនាតាំងពីឧទ្ធរណងលើកឡើងអតិហរណងឈានវិតិហរណងឈានកន្លងវោសច្ចណងដាក់ចុះសន្និខេបណងជន់សន្និរំបណៈណងជន់សុបឬក៏សង្កត់ហ្នឹងលក្ខណៈធាតុទាំងអស់ហ្នឹងវាជាអារម្មណបច្ច័យរបស់វិបស្សនាវិថីញ៉ឹងវាសនាវិថីដែលកំពុងតែជាសមុទ្ឋានរបស់រូបកំពុងលើកដាក់ហ្នឹងវាសនាហ្នឹងកំពុងកំណត់រូបហ្នឹងឯងវាជាអារម្មណបច្ច័យទល់គ្នាដោយលក្ខណៈទល់នឹងលក្ខណៈការដឹងបែបហ្នឹងទៅលោកសម្ដែងថាគមនាតិកតវិសេសជានិនៈការដឹងយ៉ាងវិសេសនៅកិរិយាដើររបស់ដំណើរដើរទៅមើលដីកាលោកបញ្ជាក់វាត្រូវដឹងបែបអញ្ចឹងការដឹងបោយដោយវិបស្សនាញាណហ្នឹងការដឹងបែបហ្នឹងទៅលោកសម្ដែងថាដកនៅអត្តសញ្ញាបានកម្មដ្ឋាននញ្ញចេវៈសតិប្បដ្ឋានភាវនិច្ចៈទើបហៅថាជាកម្មដ្ឋានផងជាសតិប្បដ្ឋានភាវនាផងអធិប្បាយពាក្យកម្មដ្ឋានសតិប្បដ្ឋានពោលពីខាងដើមក្នុងកាយាពីមុននោះរួចមកសាហើយមិនលំអិតពោលបន្ថែមបន្តិចទៀតកម្មដ្ឋានក្នុងកាយានុបស្សនាសតិប្បដ្ឋាននេះក្នុងកាយានុបស្សនាតបដ្ឋានវេទនាជាដើមនេះ